Red Susanna, some rot the plate, young Sasra, rib rob, room, throw gay gun, John Punlit, can long mob. Chang the realm of urban time in a no, some to snap and thoughts and winning yum. Written even pink, but not cap and chain with it, cheese a ray, peep, robomano, group near. How did South Maluminate mean set from cap and chain with it, the can satire nat, chimwiki knee. Cap and chain with it, clah, at cheek and blank jet. Chim bring our young man thought, I can not knee. Cap and chain with it, clah, got at full out the jet. ទំហំតស៊ូរបស់មនុស្សម្នាក់ត្រូវបញ្ចប់ដូចគ្នាទន្ទឹមនឹងនោះតារាចម្រៀងវ័យក្មេងរ៉េតស៊ូសាណាក៏បានជួបប្រទះរឿងនេះផងដែរតែនេះគឺជាការបញ្ចេញមតិរិះគន់បែបជាន់ពន្លិចមិនតែប៉ុណ្ណោះតារាចម្រៀងរូបនេះត្រូវជួបការរិះគន់ជាសាធារណៈស្របពេលខ្លួនមានវ័យទើបតែ16ឆ្នាំប៉ុណ្ណោះគូបញ្ជាក់ផងដែរថាតារាចម្រៀងរូបនេះ បានទទួលមតិរិះគន់បែបរិះគន់ពីបងប្អូនមួយចំនួនក្រោយពេលខ្លួនបានចូលរួមប្រឡងចម្រៀងThe Voice Cambodiaរុករៀងក៏បានចាស់រុកនាងក៏បានបន្តថាខ្លួនទទួលការវាយប្រហារតាមរយៈការបញ្ចេញមតិក្នុងបណ្ដាញសង្គម Facebook រឿងខ្លួនច្រៀងបទជាភាសាអង់គ្លេសមិនមែនជាភាសាខ្មែរក្រោយពេលបានអានរួចខ្លួនចាប់ផ្ដើមខ្លាចប្រឈមមុខនឹងមនុស្សក្នុងសង្គមហើយធ្វើឲ្យអារម្មណ៍ខ្លួនក្រៀមក្រំយ៉ាងខ្លាំងដល់ថ្នាក់គ្មានចិត្តក្លាហានក្នុងការបើក Facebook បន្តែបើទោះបីជាយ៉ាងណានាងក៏នៅតែមិនបោះបង់ក្តីស្រមៃនឹងគោលដៅរបស់ខ្លួនឡើយគឺនៅតែខិតខំប្រឹងប្រែងបន្តហើយជំនះនឹងពុះពីររាល់ឧបសគ្គផងដែរទើបធ្វើឲ្យតារាចម្រៀងស្រីវ័យក្មេងរូបនេះទទួលបានប្រជាប្រិយភាពយ៉ាងខ្លាំងចាស់តេតតងទៅនឹងប៉មីនីក៏បានបញ្ចប់អរគុណប្រិមិត្តដែលតែងតែនិយមគ្រប់គ្រងនៅលើ FB ដែលលីងយូររបស់នាងខ្ញុំប្រសិនបើលោកអ្នកចង់បន្តទទួលបានព័ត៌មានថ្មីៗក្តៅៗផ្លែកៗហើយទាន